សួស្តីពុកម៉ែបងប្អូននៅវីដេអូមុនរបស់ខ្ញុំមានការវែកញែកត្រង់ថាខ្ញុំថតថាជាងខ្ញុំបាញ់3នាទីមែនទេពុកម៉ែបងប្អូនអានោះមកពីគិតអត់ចេះម្នាក់អត់ចេះម្នាក់នឹងអ្នកចេះនេះដូចវីដេអូនេះវីដេអូនេះគឺគិតអ្នកចេះជួបមួយអ្នកចេះគឺគេបាញ់លឿនទេ1នាទីរួចអានោះវាការពិតបងប្អូនសាកសម័យបើឃើញការងារបាញ់អញ្ចេះណាឃើញកាន់វិសបាញ់មិនមែនបាញ់ស្រួលបងប្អូនមើលថាទៅនៅលើកបាញ់លើកបាញ់មិនពិបាកអត់មែនទេតែបងប្អូន មិនអីកាន់លុយទៅទិញស្វានរួចរៀនបាញ់ខ្លួនឯងចង់ដឹងខ្ញុំមិនដឹងបញ្យល់ថាម៉េចបញ្យល់ទៅនៅតែនៅតែមិនយល់ឥឡូវមានអញចុះឯងឲ្យពុកពុកម៉ែបងប្អូនមួយចំនួនដែលមើលឃើញថាអូបាញ់ស្រួលលើកបាញ់លើកបាញ់ឥឡូវធ្វើខ្លួនឯងទៅខ្ញុំអត់មិនដឹងនិយាយថាម៉េចទេឲ្យធ្វើខ្លួនឯងបងមេមេជាងម្ដានក៏ដឹងហើយឥឡូវធ្វើខ្លួនឯងសាក់បងប្អូនកាន់ស្វានទៅបាញ់បាញ់ដូចគេអត់ អត់កើតទេគឺកាន់តែស្វានក៏ឆ្កងបាត់ទៅហើយមានកាន់ទៅដល់អូឃើញកាន់ស្វានចុចវូទៅកាន់ទៅធ្វើទៅអានោះការពេទ្យអឺហើយហើយមានបងប្អូនមួយចំនួនគាត់ថាម៉ាណាលើកបាញ់មួយសន្លឹកណាបាញ់បាញ់យោបាញ់យោទេគាត់មើលអីបបាក់ថាចុះក៏បានដែរខ្ញុំមិនដឹងនិយាយថាម៉េចឲ្យឲ្យគិតជឺទេបើយើងបកស្រាយកាន់តែខុសទៀតមែនអត់សុខចិត្តអត់បកស្រាយចាំឲ្យគិតធ្វើជាក់ស្ដែងអឺ